ថ្ងៃថ្ងៃសុកហ្នឹងណាណោះបាទហីតំទេហើយម៉ានខែមកហ្នឹងហើយផ្លិចលឿនម៉េះបាទហ្នឹងណែតម្រូវត្រូវនៅថ្ងៃសុកទី20ខែមករាឆ្នាំ2017ហ្នឹងហើយញាតិញោមយើងស្រាប់ពធទេសនាមកធ្លាប់បញ្ជាក់ថាបើយើងឈឺណាយើងទៅរកពេទ្យដើម្បីរកថ្នាំហ្នឹងយើងឈឺផ្លូវកាយហ្នឹងយើងត្រូវទៅរកពេទ្យណាដើម្បីរកថ្នាំយកមកដាក់ដើម្បីព្យាបាលជំងឺយើងនេះណាឈឺផ្លូវកាយហ្នឹងយើងទៅរកពេទ្យក្តៅស្អុះអីក៏ប្រឡាក់កាយមិនល្អអីយើងទៅងូតទឹកជំរះកាយយើងហ្នឹងបានស្អាតចុះដល់ទៅពេលកាយយើងនេះប្រឡាក់ដោយបាបអកុសលណាតើយើងត្រូវយកអីទៅជំរះគឺយកគុណតម្លៃនៃសេចក្តីល្អទៅជំរះនៅកាយដែលមិនស្អាតរីឯចិត្តយើងដែលប្រឡាក់ដោយបាបអកុសលក៏ត្រូវយកថយយកទៅជំរះនៃចិត្តនឹងដូចគ្នាកាយនឹងឈឺត្រូវរកថ្នាំកាយនឹងប្រឡាក់ដោយគ្រឿងមិនល្អស្មោកគ្រោកប្រឡាក់អីក៏ដោយប្រឡាក់គ្រឿងមិនល្អយើងងូតទឹកយើងជំរះទៅស្អាតដល់ទៅពេលផ្លូវចិត្តយើងនេះកាលណាវាមានបញ្ហាមានទោសៈចិត្តនឹងកើតដែលចម្រើនញឹកញាប់ហើយលោភៈចិត្តនឹងវាចម្រើនកាន់តែខ្លាំងហើយមោហៈគឺសេចក្តីវង្វេងល្ងិតល្ងងខ្លៅដែលមិនដឹងខុសត្រូវគ្មានសមាទិដ្ឋិយល់ឃើញត្រូវម៉ែគ្មានគុណឪគ្មានគុណព្រះគ្មានគុណព្រះសង្ឃគ្មានគុណអាចារ្យគ្មានគុណគ្រូគ្មានគុណហើយកាលណាយើងវង្វេងមិនដឹងខុសត្រូវដូច្នេះយើងត្រូវស្វែងរកធម៌ដោយការស្ដាប់ព្យាយាមវឹកហាត់ដោយការស្ដាប់រឿយរឿយជានិច្ចជាកាលទៅនាំឲ្យយើងចម្រើនបញ្ញាកាលណាបញ្ញាចម្រើននៅត្រង់ណាសមាទិដ្ឋិនឹងអាចកើតមាននៅត្រង់នោះណាពីព្រោះវាបដិបត្តិគ្នាដែលអាត្មាធ្លាប់បញ្ជាក់ថាទាននៅត្រង់ណាសិលនៅត្រង់នោះសិលនៅត្រង់ណាសមាធិឬភាវនានៅត្រង់នោះសមាធិនិងភាវនាគឺសក្តីចម្រើននៅត្រង់ណាបញ្ញាក៏នៅត្រង់នោះបញ្ញានៅត្រង់ណាសមាទិដ្ឋិយល់ឃើញត្រូវក៏នៅត្រង់នោះសមាទិដ្ឋិកើតមាននៅត្រង់ណាកុសលក៏ចម្រើននៅត្រង់នោះកុសលចម្រើននៅពេលណាវិបាកឲ្យផលមកវិញជាសុខទាំងទិដ្ឋៈធម្មិកដ្ឋៈប្រយោជន៍បច្ចុប្បន្ននេះក៏បាននៅសេចក្តីសុខសម្បរាយកដ្ឋៈប្រយោជនៈប្រយោជន៍នៅបរលោកនោះក៏ទទួលបាននៅសេចក្តីសុខនឹងកាលណាយើងវិបត្តិបៈគ្នាមកអញ្ចឹងដំបូងមានទានមកបានវាកើតសិលមានសិលឥន្ទ្រីសង្វរៈនិងសីលសង្វរៈនិងសង្រួមបានល្អបាននាំឲ្យយើងចម្រើនភាវនាទៅបានកាលណាយើងចម្រើនភាវនាថ្នាក់នៅក្នុងសមថវិបស្សនាពិចារណារឿយរឿយយកអីមកមួយជាអារម្មណ៍ពិចារណាឲ្យថ្នាក់នៅក្នុងសមថវិបស្សនាយើងយកអីមួយមកជាអារម្មណ៍ពិចារណាឲ្យយល់ឃើញច្បាស់នៅក្នុងកិច្ចដែលយើងពិចារណាហ្នឹងនាំឲ្យចម្រើននៅបញ្ញាហើយកាលណាមានបញ្ញាសមាទិដ្ឋិយល់ឃើញត្រូវហើយនិរោធគៀកណាគៀកទៅដល់និរោធរលាស់ផុតរួចផុតស្រឡះចាអំពីភព3អន្លង់4ណាកាមភពរូបភពអរូបភពហ្នឹងលែងជួបប្រសពអន្លង់4កាមោខៈពវោខៈអវជោខៈតិថោខៈហ្នឹងក៏ដែលយើងអាចរួចផុតដែរណានឹងអញ្ចឹងចឹងខំព្យាយាមក្នុងការស្ដាប់នឹងបើសិនជាចិត្តយើងអត់ស្អាតយើងត្រូវស្វែងរកការស្ដាប់ស្វែងរកធម៌កាយយើងប្រឡាក់ដោយអកុសលយើងខំប្រឹងជំរះដោយកាយសច្ចរិតកាយនឹងជំរះយ៉ាងម៉េចព្រះលោកហាមកាយកម្ម3វិច័យកម្ម4មโนកម្ម3យើងដឹងណាទី1មិនលួចមិនឆក់មិនប្លន់កັບកេងប្រវាញ់ណាធនធានទ្រព្យសម្បត្តិអ្នកដតីមិនកាប់មិនសម្លាប់មិនប្រព្រឹត្តខុសព្រៃផ្សៃប្រពន្ធកូនអ្នកដតីជាដើមលក្ខនឹងលក្ខអាហ្នឹងកាយយើងស្អាតអាកាយដែលប្រឡាក់ដោយបាបហ្នឹងយើងជំរះអញ្ចឹងជំរះដោយចេតនាគឺការវាចាវាចាលែងប្រព្រឹត្តនៅបាបអកុសលបញ្ចវិរិយផ្សេងផ្សេងអបាយមុខផ្សេងផ្សេងណាចាត់ទុកថាកាយយើងស្អាតណាពីព្រោះកាយប្រឡាក់ដោយបាបយើងអត់ងូតទឹកជ្រះទេអាចិត្តយើងនេះប្រកបដោយទោសៈចិត្តប្រកបដោយលោភៈចិត្តប្រកបដោយមោហៈចិត្តក៏យើងអត់អាចយកថ្នាំឬក៏យកអីយកទៅជំរះទៅលាងជំរះចិត្តនឹងបានដែរប៉ុន្តែពុទ្ធសាសនាយើងយើងយល់ថាអញ្ចឹងអាត្មាអ្នកយល់ធម៌អាត្មាថាអញ្ចឹងប៉ុន្តែបើអ្នកមិនយល់ធម៌ឬក៏សាសនាដទៃគេអត់យល់ដូចយើងទេដូចជាព្រាហ្មណ៍សាសនានៅឥណ្ឌាអីណាអាចេលសាសនាអីបើថាចិត្តគេនឹងប្រឡាក់ដោយបាបប្រឡាក់ដោយអកុសលគេទៅដេកត្រាំទឹកឧទាហរណ៍ថាចិត្តនឹងអាសាខឹងក្រោតមួម៉ៅចងគំនុំគុំគួនអាឃាតដតីច្រើនគេដឹងថាចិត្តគេនឹងមានបាបគិតដូចយើងចឹងដែរប៉ុន្តែវិធីសាស្ត្រនៅក្នុងការជំរះវិធីសាស្ត្រនៅក្នុងការរងាប់នឹងអត់ដូចពុទ្ធសាសនាទេពេលណាចិត្តគេក្តៅខ្លាំងពេលណាគេទោសៈចិត្តកើតពេលណាមោហៈចិត្តកើតពេលណាលោភៈចិត្តកើតគេទៅដេកត្រាំទឹកដើម្បីឲ្យចិត្តនឹងវាត្រជាក់មកវិញតែពុទ្ធសាសនាលោកឲ្យយកធម៌យកមកអប់រំមានខន្តីសោរញ្ញៈ សេចក្តីស្ងប់ស្ងៀមស្ងប់រងាប់អត់ធន់ណាពិចារណាកាលណាយើងខឹងទៅវាដុតតែចិត្តយើងដុតតែខ្លួនយើងក្តៅតែខ្លួនយើងកើតទុកតែខ្លួនយើងអ្នកណាមករួមសេចក្តីទុកជាមួយយើងនឹងព្រះលោកឲ្យរៀនពិចារណាអញ្ចឹងកាលណាខឹងទៅវាទុកតែខ្លួនយើងមានពេលណាមកទុកជាមួយយើងអញ្ចឹងបានព្រះលោកសម្ដែងថាអត្តានំឧបមាកត្វានឹងលោកឲ្យរៀនយកខ្លួនយើងនឹងជាឧបមាហើយបើយើងប្រើវិធីសាស្ត្រដូចគេឧទាហរណ៍តែក្តៅខឹងក្រោតទោសៈចិត្តកើតយើងទៅដេកត្រាំទឹកដើម្បីឲ្យរងាប់ទោសៈបានទេញោមរងាប់បានទេអត់ទេព្រោះអាចិត្តនេះក្តៅកុំថាឡើយដល់ទៅត្រាំទឹកនោះវាមិនបាត់ក្តៅទៅដេកនៅម៉ាស៊ីនត្រជាក់ក៏វាអត់ត្រជាក់កុំថាដល់ដេកម៉ាស៊ីនត្រជាក់ទៅដេកក្នុងទូទឹកកកក៏វាអត់ត្រជាក់ដែរអាចិត្តនឹងក្តៅទៅហើយចេញមកវិញរឹងហ្មងចង់បញ្ជាក់ថាបើចិត្តនឹងវាខឹងក្រោតហើយទៅនៅកន្លែងណាក៏វាអត់ត្រជាក់ដេកក្នុងទូណាដេកក្នុងបន្ទប់មានម៉ាស៊ីនត្រជាក់ក៏វាអត់ត្រជាក់តែអាចិត្តនឹងខឹងក្រោតហើយញោមសាបសាបបើអាត្មាចេះតែនិយាយញោមសាបទីហោតខឹងកូនខឹងប្តីខឹងប្រពន្ធខឹងញាតខឹងមិត្តតែចាប់ដើមខឹងឡើងញោមទៅបើកម៉ាស៊ីនត្រជាក់លេខប្រមាណក៏អត់ត្រជាក់ដែរនៅមិនសុកក៏តិចដោតិចតិចដោតិចតិចចងមុខតិចខឹងតិចហៀសបោតិចច្រមុះនឹងទឹកហីទឹកហីទៅតិចអានធូងនេះញោមផឹកភើផឹកភើទៅតិចអាកាយនេះញោមនៅមិនសុកទៅបោកចានបោកឆ្នាំងតិចវាយទូតុកតិចវាយពីងទឹកនៅវាអត់សុកទៅនៅឯណាក៏វាអត់សុកអញ្ចឹងគ្មានវិធីសាស្ត្រណាដែលក្រៅអំពីយើងរៀនអប់រំចិត្តយើងនេះលោកឲ្យយកសតិនិងសម្បជញ្ញៈនេះយកមកចងសតិសម្បជញ្ញៈហិរិអោតបៈនឹងជាធម៌ដែលយើងត្រូវពិចារណាសัพបរោះលោកមានធម៌4នឹងជាគ្រឿងចងខ្លួនលោកសតិសម្បជញ្ញៈហិរិអោតបៈនឹងលោកចងខ្លួនយកជានិច្ចជាពិសេសគឺគោលដៅធំបំផុតមេបៈធំបំផុតគឺសតិហ្នឹងស្មើនឹងខ្សែចងខ្សែពួរមួយដ៏រឹងមាំសម្រាប់ចងចិត្តសម្រាប់ចងកាយសម្រាប់ចងវាចាយើងនេះកុំឲ្យអកុសលចូលតាមរយៈទ្វាទាំង3ហ្នឹងទាំងកាយទ្វាវិច័យទ្វាមโนទ្វាហ្នឹងលោកឲ្យយកសតិហ្នឹងមកចងព្រោះសតិហ្នឹងជាខ្សែដ៏ធំខ្សែដ៏រឹងមាំខ្សែចងអកុសលយ៉ាងម៉េចឧទាហរណ៍តកាយញោមបំងនឹងលួចទ្រព្យគេសតិហ្នឹងរលឹកភ្លាមអញអញតលួចទ្រព្យគេអញដាច់សិលតែអញលួចគេអញជាពាក់គេអញយករបស់គេគេស្ដាយរបស់ដែលគេបាត់បង់យ៉ាងណាចុះបើគេមកយករបស់អញវិញតើអញស្ដាយរបស់នឹងយ៉ាងណាណាអាហ្នឹងចូលអត្តាហ្នឹងឧបមាកាត់ថ្វាយកខ្លួនយើងជាឧបមាភ្លាមសតិហ្នឹងរលឹកភ្លាមអញ្ចឹងអត់អាចឲ្យយើងទៅលួចរបស់គេកើតទេគេក៏ស្ដាយគេក៏ស្រឡាញ់របស់គេយើងក៏ស្ដាយរបស់យើងស្រឡាញ់របស់យើងឃើញទេសតិហ្នឹងរលឹកផ្លែកអូអាមាត់នេះហ្មងជេរបចោម៉ាជេរបចោឪជេរបចោញាតអូអញអត់បានទេអញតែជេរបចោឥឡូវមានកម្មមានពីឥឡូវជាប់ជាពាក់ជាមួយម៉ែជាប់ជាពាក់ជាមួយឪជាប់ជាពាក់ជាមួយគេឥឡូវហោអាចិត្តនេះរៀបនឹងខឹងក្រោតគេអូអត់ទេអញតែខឹងក្រោតឥឡូវលោកសំដែងថាតតោស័កចិត្តនឹងហើយជាហេតុនាំឲ្យចម្រើនអកុសលអាអកុសលនឹងហើយជាផលវិបាកឲ្យមកវិញជាទុកទុកទាំងបច្ចុប្បន្នទុកទាំងអនាគតខាងមុខអញ្ចឹងអញមិនគួរខឹងក្រោតទេឃើញទេសតិនឹងធំណាស់គ្មានអីជាងសតិនឹងទេដែលព្រះលោកឲ្យយើងរៀនពិចារណាហើយបើយើងមានមោហៈវង្វេងផងវាតស្ដាប់បើអត់ចេះស្ដាប់ទេនៅតែវង្វេងចានៅតែចាញ់បោកគេនៅតែវគ្មានសមាទិដ្ឋិយល់ឃើញត្រូវនៅតែយល់ឃើញខុសយល់ឃើញខុសច្រើនណាស់បើនិយាយទៅញាតិញោមរាល់ថ្ងៃហ្នឹងមោហមត្តកោហ្នឹងសង្វឹងនិងមោហៈហ្នឹងនៅច្រើនបើនិយាយទៅត្រូវគ្រប់គ្នាឥឡូវណាយើងសវឹង8យ៉ាងបឋជនយើងដែលអាត្មាចង់លើកពីមោហមត្តកោនោះគឺសវឹងនិងមោហៈវង្វេងអត់យល់ខុសត្រូវអីហ្នឹងច្រើនរាល់ថ្ងៃនេះទីហោមួយថាជឿថាបួងសួងសំឋានសួគ៌បានឋានសួគ៌អីមិនមែនតែមានសម័យយើងនេះទេបើទៅឥណ្ឌាផងញោមមើលថ្វាយអង្គមតូតពោតពោតពោតក្នុងដុំថ្មនោះចង់ឡើងឋានសួគ៌អ្នកខ្លះទៀតដេកនៅលើដៃគោលដាក់ក្តារមកប្រទះអញ្ចឹងទៅដំដៃគោលហើយទៅដេកនៅលើដៃគោលហ្នឹងដើម្បីធ្វើឲ្យខ្លួនរបស់គេហ្នឹងលំបាកដើម្បីបានទៅកាន់ឋានសួគ៌ដែរអ្នកខ្លះទៀតស្រាតខោស្រាតអាវអស់ឈរជើងមួយនៅកណ្ដាលថ្ងៃឬឈរជើងពីរនៅកណ្ដាលថ្ងៃដើម្បីដុតកលេសហើយញោមពិចារណាមើលមានហេតុផលកលេសមកឈរហាលថ្ងៃឲ្យវាស្ងួតកលេសដែលអាត្មាធ្លាប់បញ្ជាក់ថាសាសនាផ្សេងផ្សេងមានច្រើនអណែកណាគោរពពស់វែកគោរពសត្វព្រៃងូតទឹកលៀងបាបឲ្យជ្រះចង្រៃអាំងភ្លើងហាលថ្ងៃឲ្យស្ងួតកិលេសព្រះម៉ែទេវីរៀបគ្រប់កន្លែងគោរពកោតក្រែងជាងព្រះពិសេសរៀបចំពិធីអត់ហ៊ានប្រហែសកូនចៅចាំចេះតពីម៉ែឪអាជែលកបួសស្រាតអាក្រាតឥតខ្មាស់គេគោរពណាស់រហូតឥឡូវតើធរវិន័យលៃដូចម្ដេចទៅរឿងរ៉ាវអាសៅកើតជាបន្តតើអាំងភ្លើងហាលថ្ងៃហ្នឹងឲ្យវាស្ងួតកិលេសព្រោះអាកិលេសហ្នឹងវាមិនមែននៅក្នុងខ្លួននៅខាងក្រៅនេះណាកិលេសហ្នឹងវានៅក្នុងចិត្តយើងនេះហើយដើម្បីដោះខាត់កិលេសហ្នឹងត្រូវយកស្អីទៅដុតណាទៅដោះវាមិនមែនយកថ្ងៃយកទៅដុតកម្លោចយកភ្លើងយកទៅដុតកម្លោចបានទេត្រូវដោះខាត់ ពីក្នុងខណ្ឌសន្តានរបស់យើងនេះគឺដកខាត់ដោយសទ្ធាសន្តោសៈបញ្ញារបស់យើងនឹងដកខាត់គឺសេចក្តីប្រាថ្នាតិចនេះយើងប្រាថ្នាតិចទៅកលេសយើងស្រាលស្ដើងយើងដកឆន្ទរាគៈគឺសេចក្តីប្រកាន់មមបានកាន់តែច្រើនកលេសហ្នឹងក៏វាស្រាលស្ដើងបានកាន់តែច្រើនដកសេចក្តីស្រឡាញ់បានកាន់តែច្រើនកលេសហ្នឹងក៏វាមិនសូវមានកាន់តែច្រើនណាមិនបានអាត្មាថាដកឆន្ទរាគៈដកសេចក្តីស្រឡាញ់ប្រកាន់ហួងហែងបានកាន់តែច្រើនកលេសក៏វាស្រាលស្ដើងកាន់តែច្រើនរាល់ថ្ងៃមកពីស្រឡាញ់នឹងហើយបានយើងចេះតែឆ្លោះតោះតែងខ្វាយកំណត់កាប់ចាក់ដដើមគ្នារស់មិនសូវសុខហ្នឹងណាក្នុងសង្គមដោយសារអីដោយសារយើងប្រកាន់ប្រកាន់តកូនអញចៅអញបពុអញក្មួយអញញាតអញបងប្អូនអញអាប្រកាន់អញអញរៀងខ្លួននឹងហើយបានជាសង្គមហ្នឹងវាមិនសូវសុខណាវាចេះតែឆ្លោះតោះតែងខ្វាយកំណត់កាប់ចាក់គ្នាដើម្បីរស់ប៉ិនបើយើងលះអាសក្តីប្រកាន់នឹងថាកូនគេក៏ដូចកូនអញចៅគេក៏ដូចចៅអញញាតគេក៏ដូចញាតអញម្ដាយឪពុកគេក៏ដូចម្ដាយឪពុកអញគ្មានអ្នកណាជារបស់អញមួយឲ្យប្រកាសមានអ្នកណាជារបស់យើងតែខ្លួនយើងមិនមែនយើងផងណាអាខ្លួនយើងនឹងនៅរបស់យើងនៅពេលដែលអាសាសៈបាសាសៈអខណ្ឌ5នឹងវាមិនតាន់ផុតរលត់ទៅនៅរបស់យើងហើយប្រកាន់អានឹងរបស់ខ្ញុំតែផុតរលត់ទៅចប់ព្រះលោកសំដែងថាម៉េចអចិរੰវតយ៉ាងកាយយោបថវងអតិសេសតិចុតធោអពេតវិញ្ញាណោនិរដ្ឋੰវកលង្ការੰកាយនេះមិននៅយូរប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រះហើយជាកាយគឺគេបោះបង់ចោលក៏នឹងដេកសង្កត់លើផែនដីក្នុងការនោះឯងដូចជាអង្កត់អស់រកប្រយោជន៍គ្មានឃើញទេដូចអង្កត់អស់ចឹងដល់ពេលហ្នឹងគេយកទៅឯណាក៏មិនដឹងបោះចោលក្នុងទឹកក៏មិនដឹងដុតក៏ដុតទៅចោលឯណាក៏ចោលទៅលែងដឹងលែងលឺលែងប្រកាន់មមបានទៀតឯណាទៅបោះយើងយកអាកវលមកតឡឹងហ្នឹងបើកូនគេមិនដាក់ក្នុងកប៉ៅឲ្យទេវានៅដល់មកតឡឹងហ្នឹងហើយដាក់ឲ្យទៅសង្ឃឹមតែយាយបានទេអត់ទេសង្ឃឹមតែញោមបានតែអត់ទេដាក់មកតឡឹងហ្នឹងទៅញោមចាយកគេដុតឆេះតិចទៅហើយបើមិនដុតឆេះតិចទេអ្នកភ្លុកហ្នឹងខ្វេះដាក់កប៉ៅមកមែនទេយាយនេះអត់ដឹងទេលែងមានអីទៅបានហើយទៅតែខ្លួនទៅទេទេប្តីនៅដោយប្តីប្រពន្ធនៅដោយប្រពន្ធកូននៅដោយកូនញាតនៅដោយញាតបងនៅដោយបងប្អូននៅដោយប្អូនណាមកក៏មកតែម្នាក់យើងអាកើតមកកើតតែម្នាក់ម្នាក់យើងដល់ទៅវិញក៏ទៅតែម្នាក់យើងកើតមកខ្លួនទៅទេទៅវិញក៏ទៅទៅទេគ្មានអ្នកណាជាមិត្តដល់ប្រសើរសោះសំបីតែប្តីប្រពន្ធជាមិត្តរួម100ឆ្នាំនេះក៏មិនមែនជាមិត្តរួមទៅបរៈលោកដែរណាមិត្តដល់ប្រសើរអ្នកណាជាមិត្តដល់ប្រសើរហ៎ញោមចាដឹងទេអំពើល្អសាធុត្រូវប៉ុន្តែវាមិនតាន់ចប់ព្រះលោកសំដែងតែបញ្ញាំងមិត្តតាំងបាប៉ាំងមិត្តតាំងពីរអ្នកនេះជាមិត្តដល់ប្រសើរបាប៉ាំងមិត្តតាំងបញ្ញាំងមិត្តតាំងពីរអ្នកហ្នឹងគេទៅតាមយើងជានិច្ចឲ្យតែសន្សំហេតុណាហេតុនឹងទៅជាមួយសន្សំប៉ុនប៉ុនទៅជាមួយសន្សំបាបបាបទៅជាមួយយើងបានមកបច្ចុប្បន្ននេះក៏ពីរអ្នកនឹងគេមកតាមដែរទៅបរៈលោកខាងមុខទៀតក៏ពីរអ្នកនឹងគេទៅតាមពីអតីតមកបច្ចុប្បន្នក៏ពីរអ្នកនឹងមកតាមពីបច្ចុប្បន្នទៅមុខទៀតក៏ពីរអ្នកនឹងទៅតាមមិនបានអាត្មាថាអញ្ចឹងញោមរាល់ថ្ងៃបានសេចក្តីសុខរហូតឬក៏មានទុក្ខខ្លះមើលញាតិញោមបានមានទុក្ខខ្លះឬក៏សុខរហូតទុក្ខខ្លះបើនិយាយពីសុខទុក្ខនេះណាញោមសោមនស្សតោមនស្សពេលខាមិនសោមនស្សមិនតោមនស្សនេះបដិខៈថ្នាំងថ្នាក់តោមនស្សជាមួយនឹងរឿងដែលជួបប្រសពតាមរយៈអាយតនៈខាងក្នុងក្តីអាយតនៈខាងក្រៅក្តីដែលប៉ះទុកឡើងតាមរយៈចក្ខុទ្វាក្តីសោតទ្វាក្តីឃានទ្វាក្តីយើងតោមនស្សសោមនស្សជាមួយរឿងដែលយើងជួបប្រសពទាំងអស់ហ្នឹងមិនបានថាពីអតីតមកបច្ចុប្បន្នពីរអ្នកនឹងអ្នកនាំមកញោមមើលតែបច្ចុប្បន្ននឹងយើងមិនមែនរស់នៅសុខរហូតទេពេលខ្លះទៅក៏សើចទៅពេលខ្លះទៅក៏យំទៅពេលខ្លះទៅក៏សប្បាយចិត្តទៅពេលខ្លះអ្នកដតីធ្វើឲ្យពិបាកចិត្តមិនអ្នកដតីកូនចៅខ្លួនឯងធ្វើឲ្យពិបាកចិត្តក៏មានណាពេលខ្លះសុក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 គេមកជេរបចោអត់រឿងអីសោះហើយកុំតូចចិត្តបច្ចុប្បន្នហ្នឹងថាអត់រឿងសោះវាមកជេរបចោអញមិនដែលរករឿងវាសោះអាហ្នឹងបច្ចុប្បន្ននេះយើងវាអត់រករឿងគេប៉ិនពីមុនមកមិនដឹងយើងរករឿងគេដែរអត់ព្រោះយើងមកឥឡូវនេះដោយសារផលពីអតីតអតីតជាហេតុបច្ចុប្បន្នជាផលបច្ចុប្បន្នជាហេតុអនាគតជាផលហេតុយ៉ាងណាផលយ៉ាងនោះទង្វើយ៉ាងណាវិបាកឲ្យមកវិញយ៉ាងហ្នឹងអញ្ចឹងយើងកុំតូចចិត្តជាមួយនឹងកម្មបច្ចុប្បន្នដែលយើងប្រព្រឹត្តនេះថាយើងធ្វើតែល្អសោះគេមកផ្ដល់ទុកឲ្យយើងគិតវិបាកពីមុនមកវិញផលដែលយើងសន្សំពីអតីតមកមិនដឹងយើងដាំពូជអីព្រោះព្រះលោកសម្ដែងថាសន្សំហេតុណាទទួលផលហ្នឹងអាហ្នឹងអញ្ចឹងណាយាតិសង្វបតេពិជាងតាតិសង្លបតេបលាំងនោះសាបព្រោះបណ្ដោះដល់ក្របពូជណារមែងទទួលបានផលផ្លែផ្កាយ៉ាងនោះបើសិនជាយើងប្រព្រឹត្តឥឡូវនេះផលនោះវាមិនតាន់ឲ្យផលប៉ុន្តែផលនោះវាអត់បាត់ទេវានៅតែហុចផលឲ្យគ្រាន់តែថាវាមិនតាន់ឲ្យភ្លាមភ្លាមដូចញោមដាក់ផ្លែដូងមួយដើមទៅដល់ដីនោះវាមិនមែនដាក់ប៉ុកទៅចេញផ្លែមកហ្មងទេវាមានពេលវេលារបស់វា10ឆ្នាំឬក៏5ដល់10ឆ្នាំឬក៏8ឆ្នាំឬក៏6ឆ្នាំទៅតាមពូជ ណាដូងហ្នឹងវាអាយុវែងឬអាយុខ្លីបើអាពូជខ្លីទៅ6ឆ្នាំផ្លែអញ្ចឹងទៅ3ឆ្នាំផ្លែអញ្ចឹងទៅព្រោះអាវែងទៅ8ឆ្នាំអាវែងជាងហ្នឹងទៅទៀត10ឆ្នាំបានវាផ្លែឃើញទេវាមានពេលវេលារបស់វាមិនមែនដាក់ពុកទៅវាចេញមកណាយ៉ាងណាកម្មប្រព្រឹត្តទង្វើរបស់យើងប្រព្រឹត្តឥឡូវនេះទាំងល្អទាំងអាក្រក់មិនមែនធ្វើភ្លាមឲ្យវាចេញមកភ្លាមទេនឹងមានពេលវេលារបស់វាពេលណាមួយវានឹងហុចផលចឹងយើងធ្វើល្អឥឡូវនេះទទួលផលមកវិញអាក្រក់មកពីកម្មរបស់យើងពីអតីតយើងប្រព្រឹត្តមកមិនដឹងហេតុដែលយើងប្រព្រឹត្តមកយ៉ាងណាចឹងយើងត្រូវប្រឹងហើយកោតខ្លាចញោមខ្លាចទង្វើដែលយើងប្រព្រឹត្តបច្ចុប្បន្ននេះយើងពិចារណាមើលយើងសក់តុកសក់តុកសក់តុកលីឡំគ្នានឹងដោយសារតែទង្វើដែលយើងប្រព្រឹត្តពីមុនមកហ្នឹងវាមានល្អខ្លះអាក្រក់ខ្លះបានដែលយើងមកឥឡូវហ្នឹងសោយផលជាសក់ខ្លះជាតុកខ្លះហើយដល់ឲ្យយើងធ្វើរាល់ថ្ងៃហ្នឹងក៏មិនមែនល្អទាំងអស់ដែរទោះបីជាអាត្មាទៅបួស20ឆ្នាំមកហើយនេះក៏មិនមែនបួស20ឆ្នាំហ្នឹងល្អមកទាំងអស់ដែរមានពេលណាមួយខឹងលោកនេនទៅបាបកើតឃើញទេពេលណាមួយទៅទាស់ចិត្តនឹងដូនជីទៅបាបកើតឃើញទេណាវាមិនមែនល្អទាំងអស់ទេចឹងអាពេលដែលយើងធ្វើល្អខ្លះអាក្រក់ខ្លះដល់ឲ្យយើងទទួលផលមកវិញសុខខ្លះទុក្ខខ្លះដូចគ្នាចឹងដែរញាតិញោមមកស្ដាប់ពធទេសនាអាត្មា50 60នាក់ហ្នឹងមិនមែនមានន័យតែ50 60នាក់ទាំងអស់នៅក្នុងរោងអង្គុយស្ពះខ្នែបខ្នែបហ្នឹងមិនមែនមានន័យតែចិត្តល្អបរិសុទ្ធទាំងអស់គ្នាទេ59នាក់ទៅស្ដាប់ធម៌ចិត្តហ្នឹងខ្យងជ្រះថ្លាជាមួយធម៌ដល់ម្នាក់ទៀតអង្គុយសម្លឹងមើលតែមុខលោកអញអញមើលលោកលោកលោកយូរយូរតអញធ្វើធ្វើដល់ហើយដល់ទេពិសេសអាចស្ដាប់យល់ឃើញទេអូណាវាមិនមែនប្រកាសថាទាំងអស់មកអង្គុយស្ដាប់ធម៌មកសន្សំសេចក្តីល្អហ្នឹងបានបុណ្យបានកុសលល្អបរិសុទ្ធទាំងអស់អត់ទេណាសន្សំហេតុខុសខុសគ្នាចិត្តហ្នឹងខុសខុសគ្នាញោមមើលតែទង្វើដែលយើងប្រព្រឹត្តរាល់ថ្ងៃហ្នឹងវាអត់ដូចគ្នាទេអ្នកខ្លះចូលចិត្តវត្តអ្នកខ្លះស្រឡាញ់គុណតម្លៃនៃសេចក្តីល្អអ្នកខ្លះសុំសិលត្រកត្រកអ្នកខ្លះចេះគោរពព្រះសំពះព្រះសង្ឃណាអ្នកខ្លះចេះគោរពអោនលំទោនមេដាបៃតាអ្នកខ្លះមិនគោរពមិនអោនលំទោនមេដាបៃតាអ្នកខ្លះស្រឡាញ់ព្រះសង្ឃអ្នកខ្លះស្អប់ព្រះសង្ឃអ្នកខ្លះចូលចិត្តដូនជីអ្នកខ្លះនិយាយដើមដូនជីអូឃើញទេវាអត់ដូចគ្នាបានជាមនុស្សយើងមកឥឡូវហ្នឹងកើតក៏វាអត់ដូចគ្នាដែរណាមានអ្នកខ្លះកើតមកសមានអ្នកខ្លះកើតមកខ្មៅមានអ្នកខ្លះកើតមកខ្លៅមានអ្នកខ្លះកើតមកបណ្ឌិតមានអ្នកខ្លះកើតមកមានមានអ្នកខ្លះកើតមកក្រមានអ្នកខ្លះកើតមកល្អមានអ្នកខ្លះកើតមកអាក្រក់មានអ្នកខ្លះកើតមកខ្វាក់ខ្វាន់ជារាពិការកងងដៃកងងជើងទៅណាក៏គេសែងទៅណាក៏គេលើកអ្នកខ្លះកើតមកជំងឺពេញខ្លួនតាំងពីកំណើតមកឃើញទេណាកើតមកនោះខុសខុសខុសគ្នាហើយបាក់អាម៉េចបានមានអ្នកខ្លះកើតមកសអ្នកខ្លះកើតមកខ្មៅអ្នកខ្លះកើតមកល្អអ្នកខ្លះកើតមកអាក្រក់អ្នកខ្លះកើតមកក្នុងតកូលមានបានយកសក្តានៈតួនាទីស្មាយាយយាយចង់មកកើតនៅភូមិព្រៃស្រួលហ្នឹងឯងចង់ទៅកើតនោះកូននាយករដ្ឋមន្ត្រីនោះមែនទេញោមតាំងញោមតាអាត្មាអាណាចង់មកកើតក្រប្របាក់វេទនាអញ្ចឹងចង់ទៅកើតកូនឯកឧត្តមកូនអុកញ៉ាដេកសាឡុងដេកពូខ្ញុំមមើលើកបាយលើកទឹកស្វែងស្ដាំប៉ុន្តែមិនបានមកកើតនៅហ្នឹងថាផលយើងវាសន្សំបានតែប៉ុណ្្នឹងគេសន្សំបានខ្ពស់គេទៅអាកន្លែងខ្ពស់កន្លែងសុខអ្នកណាអ្នករៀបចំបុណ្យកុសលនឹងអ្នករៀបចំយោមពិចារណាមើលដែលយើងគួរគិតពិចារណាគ្មានអ្នកណាតាក់តែងឲ្យយើងទេគឺខ្លួនយើងគ្រប់គ្នាអ្នកសន្សំសន្សំបានប៉ុណ្ណាយើងត្រូវប្រើប៉ុណ្ណឹងសន្សំបានប៉ុណ្ណាយើងត្រូវប្រើប៉ុណ្ណឹងហើយរឿងសុំសេចក្តីសុខក៏មិនបានពុទ្ធសាសនានេះបើតើយើងសន្សំហេតុបើវាបានផលវាគ្មានស្អីដែលកើតឡើងអត់ហេតុទេចង់បានអំពៅហូបតើដាក់ដើមអំពៅបើវាបានអំពៅហូបចង់បានដូងផ្លែដូងហូបបើតើដាក់ពូជដូងបើបានផ្លែដូងហូបចង់បានអាលឹកបើតើដាំដើមអាលឹកបើវាបានអាលឹកចង់បានសេចក្តីសុខបើតើសន្សំធម៌នាំឲ្យកើតសុខបើវាបានសុខចង់បានបុណ្យបើតើយើងសន្សំបុណ្យបើវាបានបុណ្យចង់ទៅកាន់ឋានសួគ៌បើតើសន្សំហេតុនៃសេចក្តីល្អនោះបើវាបានទៅឋានសួគ៌មិនមែនគ្រាន់តែសុំបួងសួងឲ្យចង់បានឲ្យបានទេអាហ្នឹងយើងយល់ឃើញខុសសម័យព្រះមានទេតាញោមព្រះអង្គប្រពអំពីព្រាមព្រាមនឹងគាត់សម្លាប់ពពែម្ដង500ក្បាលម្ដង500ក្បាលដើម្បីបូជាយ៉ាងហើយសួរតើហេតុអីបានត្រូវសម្លាប់សត្វច្រើនម្លេះម្ដងម្ដង500ក្បាលថាដើម្បីបញ្ជូនសត្វទាំងអស់ហ្នឹងឡើងទៅកាន់ឋានសួគ៌ឡើងទៅកាន់ឋានសួគ៌ដល់ទៅពេលថ្ងៃមួយវាអស់ពពែពពែហ្នឹងវាអត់គ្រប់ចំនួនយកគោអ្នកស្រុកមកប្រគ្រប់ដល់យកគោមកប្រគ្រប់ឲ្យព្រះរាជាសាសនាព្រាហ្មណ៍កាលនោះមានអំណាចណាស់ព្រះរាជាលោកចេញសេចក្តីអនុញ្ញាតឲ្យគាត់ដើរប្រមូលគោពីអ្នកស្រុកយកមកសម្លាប់ដើម្បីបូជាយ៉ាញ់ដើរប្រមូលទៅវាចំផ្ទះតាកំសត់ម្នាក់គាត់មានតកោពីរនឹងសម្រាប់តែចិញ្ចឹមនៅជីវិតកសិកម្មជួររស់របស់គាត់ដាំផលឡានុផលទៅយកចំគោគាត់មកវាអស់អីទីពឹងយំសោកសឹកសួលទទួលព្រះរាជាព្រះរាជាអត់រកហេតុផលឲ្យទៅទូលដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គដឹងរឿងហ្នឹងព្រះអង្គសន្យាធម្មនីលព្រាហ្មណ៍ ណាលោកតាមិនអីទេចាំតថាគតជួយព្រះសម្មាសម្ពុទ្ធព្រះអង្គក្រងស្បង់ជីវរហើយទៅដល់កន្លែងព្រាមហ្នឹងរៀបចំនឹងរៀបចំប្រពៃពិធីបូជាហ្នឹងរៀបចំនឹងសម្លាប់ហ្នឹងដាក់គោតម្រៀបជីជួចឹងកបាត់អ្នកឈរចាំតំផងជួគ្នាហើយស្រេចព្រះសម្មាសម្ពុទ្ធព្រះអង្គទៅដល់គេដេញចេញវិញហីចេញចេញចេញសមណៈដេញសមណៈហ្នឹងចេញកុំឲ្យចូលកន្លែងនេះមិនមែនជាកន្លែងសម្រាប់សមណៈទេវណ្ណៈនេះមិនមែនជាវណ្ណៈសម្រាប់សមណៈទេបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងធម្មនាលព្រាមអ្វីទៅជាវណ្ណៈព្រាមថាខ្ញុំជាវណ្ណៈព្រាមអ្នកជាវណ្ណៈសមណៈបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងសួរទៀតថាណាមួយណាជាសមណៈមួយណាជាព្រាមថាទូលបង្គំជាព្រាមព្រះអង្គជាសមណៈឥឡូវចង្អុលមើលមួយណាជាសមណៈមុខតថាគតឬសមណៈដៃតថាគតឬសមណៈជើងតថាគតឬសមណៈស្លឹកតិចតថាគតឬសមណៈមួយចង្អុលមួយណាឲ្យចំថាសមណៈបើចង្អុលមកចំមុខអាហ្នឹងមុខហ្នឹងមិនមែនសមណៈឯណាចង្អុលមកចំខ្លួនអាហ្នឹងខ្លួនឯតាមិនមែនសមណៈណាដូចរទេះមួយចឹងបើដកចេញទាំងអស់មកវាតផ្គុំចូលគ្នាទៅបានយើងបញ្ញត្តិថាជារទេះមួយណាហ្នឹងចូលបរមត្តធម៌ណារៀងល្អិតតិចយើងតាមដានតិចបានយល់ដល់យើងដកចេញពីគ្នាមកអាកង់ទុកដោយកង់ទៅណាអានឹមទុកដោយនឹមទៅអាតួទុកទៅតួទៅដកចេញពីគ្នាទាំងអស់ទៅមួយណាជារទេះញោមវាអត់មានណាបែកធ្លាយដកចេញពីគ្នាអស់ទៅរមួយណាឲ្យរទេះអត់មានតើយើងផ្គុំចូលគ្នាមកបានយើងបញ្ញត្តិថាជារទេះគ្រាន់តែជាបញ្ញត្តិធម៌បើគេមិនហៅរទេះគេហៅថាកៅអីវិញវាទៅជាកៅអីមែនទេគេមិនហៅកៅអីគេហៅថាតុកវាទៅជាតុកអាហ្នឹងគ្រាន់តែគេហៅទេតាគ្រាន់តែជាបញ្ញត្តិធម៌ទេតាហ្នឹងហើយមានអ្នកណាមួយឲ្យប្រកាសមានវណ្ណៈណាមួយឲ្យប្រកាសយ៉ាងណាមិញតថាគតដូចគ្នាចឹងដែរព្រាមគ្មានមួយណាតថាគតគ្មានមួយណាជាសមណៈគ្មានមួយណាជាព្រាមទេដែលឲ្យឈ្មោះថាជាព្រាមហ្នឹងគ្រាន់តែជាបញ្ញត្តិធម៌គេហៅព្រាមថាជាព្រាមប៉ុណ្ណោះតែធាតុពិតគ្មានព្រាមទេរូបព្រាមនេះគ្រាន់តែជារូបផ្គុំឡើងនៅធាតុ4បថវិអបោតេជោវិយោដីទឹកភ្លើងខ្យល់ពេលដែលព្រាមផុតរលត់ទៅក៏ទៅជាធាតុ4វិញរមួយណាជាព្រាមឲ្យពិតប្រកបអត់មានហើយព្រាមហ្នឹងថាទៀតបើអញ្ចឹងបើមិនមែនខ្ញុំមិនមែនព្រះអង្គព្រះអង្គអាចលះជីវិតរបស់ព្រះអង្គបានទេតាមានអីអាចយកជីវិតតថាគតបានទេតាអត់តោះទេអាចយកជីវិតតថាគតបានព្រោះព្រះលោកមានស្ដាយសំណោះនឹងជីវិតនឹងអីទៀតអត់ទេទានបរមត្តបរមីព្រះអង្គធ្វើជីវិតនឹងមិនមែនតែជាតិទេណាទន្សាយពពោធិសត្វអីលោតចូលភ្លើងក៏មានណាហ្នឹងវះបេះដូងខ្លួនឯងធ្វើឆ្នាំថ្វាយពមាតាក៏មានមិនមែនតែជាតិដែលព្រះអង្គត្រាស់ហ្នឹងទេនៅជាពពោធិសត្វព្រះអង្គលះបានបាត់ហើយទានបរមត្តបរមីរឿងអីដែលព្រះអង្គត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណនេះព្រះអង្គលះមិនបានលះការប្រកាន់មមចំពោះអត្តានឹងមិនបានអត់ទេជាងព្រះសម្មាសម្ពុទ្ធបានឱកាសព្រះអង្គសួរទៀតមនីលព្រាមតែហេតុអីបានព្រាមត្រូវយកសត្វមកសម្លាប់ថាដើម្បីបញ្ជូនសត្វទាំងអស់ហ្នឹងឡើងទៅកាន់ឋានសួគ៌ព្រះអង្គសួរទៀតតែម៉េចបានត្រូវបញ្ជូនសត្វទាំងអស់ហ្នឹងទៅកាន់ឋានសួគ៌ថាមកពីអាណិតស្រឡាញ់សត្វហ្នឹងចង់ឲ្យគ្នារួចផុតចាកទុកពីសត្វហ្នឹងបានទៅកាន់ឋានសួគ៌ឆាប់ឆាប់ណែគេថាអញ្ចឹងញោមណាហ្នឹងហើយដល់អញ្ចឹងព្រះសួរសួរថាមនីលព្រាមចោះរាល់ថ្ងៃព្រាមមានប្រពន្ធទេព្រាមថាមានព្រះអង្គព្រាមមានកូនទេមានព្រាមថាមានព្រះអង្គកូនប្រមាណអ្នកថាកូន2នាក់ស្រីមួយប្រុសមួយហើយព្រាមស្រឡាញ់ប្រពន្ធទៅតែអីមិនស្រឡាញ់យ៉ាងម៉េចព្រះអង្គស្រឡាញ់ណាស់ស្រឡាញ់ប្រពន្ធណាស់ហើយព្រាមស្រឡាញ់កូនព្រាមទេព្រាមថាស្រឡាញ់ណាស់ព្រះអង្គអើយស្រឡាញ់កូនខ្ញុំព្រះអង្គជាងកៅភ្នែកទៅទៀតអញ្ចឹងបើព្រាមស្រឡាញ់កូនព្រាមខ្លាំងស្រឡាញ់ប្រពន្ធព្រាមខ្លាំងព្រាមបញ្ជូនកូនប្រពន្ធនឹងទៅឋានសួគ៌មុនសត្វនឹងបានវាទៅពីព្រោះកូនប្រពន្ធនឹងព្រាមស្រឡាញ់ស្រឡាញ់ណាស់ចឹងបញ្ជូនកូនព្រាមប្រពន្ធព្រាមនឹងសម្លាប់ប្រពន្ធខ្លួនឯងកូនខ្លួនឯងឡើងឋានសួគ៌មុនទៅព្រោះសត្វនឹងវាស្រឡាញ់ដល់កូនដល់ប្រពន្ធទេព្រាមគ្រាន់តែលឺប៉ុណ្ណឹងសងាក់ចិត្តខ្ញុំចាប់ផ្ដើមពិចារណាទៅអស់ចាយតាមានហេតុមានផលអញមិននឹងហ៊ានលះប្រពន្ធលះកូនអញផងអញស្រឡាញ់ជីវិតកូនអញស្រឡាញ់ជីវិតប្រពន្ធអញចុះសត្វនឹងគ្នាក៏ស្រឡាញ់ជីវិតគ្នាដូចគ្នាជឿអត់ហេតុផលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងប៉ុណ្ណឹងភ្លឺស្វាងខ្ញុំបង្វែរពីទិដ្ឋិព្រាមមកជឿលើសាសនារបស់ព្រះសម្មាសម្ពុទ្ធព្រោះមានហេតុមានផលណាវាអត់ហេតុអត់ផលណាអត់ហេតុអត់ផលណាសម្រាប់គេថាគេឲ្យបញ្ជូនគេទៅកាន់ឋានសួគ៌ព្រោះអាណិតស្រឡាញ់សត្វហ្នឹងចឹងបើអាណិតស្រឡាញ់សត្វហ្នឹងបញ្ជូនសត្វហ្នឹងទៅកាន់ឋានសួគ៌បញ្ជូនប្រពន្ធកងខ្លួនឯងទៅឋានសួគ៌មុនបានទេបញ្ជូនបានផងបញ្ជូនខ្លួនឯងទៅមុនបានទេសម្រាប់ខ្លួនឯងទៅបើស្រឡាញ់ខ្លួនឯងដែរមែនទេណាឡើងឋានសួគ៌ដែរទៅអត់អត់ហ៊ានធ្វើមិនកើតណាស្រឡាញ់ជីវិតខ្លួនឯងដែរអាហ្នឹងយើងជឿខុសមួយទៀតឃើញទេណាការជឿខុសហ្នឹងច្រើនណាស់ទិដ្ឋិរបស់ពុទ្ធជនអ្នកខ្លះជឿថាសត្វដែលរស់អាយុវែងហ្នឹងថាជាសត្វដែលមានបុណ្យសត្វខ្លះរស់ដូចជាគេតឹមបង្ផុសមកមានតុងអីរស់បាន100ឆ្នាំនោះនាំគ្នាទៅដុតធូបលៀងតុងហ្នឹងណាសុំទឹកពីតុងហ្នឹងថាសត្វដែលមានបុណ្យអាចរស់ដល់100ឆ្នាំណាសត្វមានបុណ្យជាបាលជំងឺអីចេះមួយចុះពីរទៅដុតធូបបួងសួងសុំសេចក្តីសុខ មកឃើញមកកវីប្រកេះញោមមកឈឺប្រកេះឃើញទៅឈឺខំប្រឹងទេសបយលញាតញោម20ឆ្នាំមើលទៅដូចគ្មានបានកាយទេញោមនឹងយល់ត្រង់ណាទេសទៅបានអទេញាតញោមនៅដល់យល់ឃើញខុសតដែរមិនបានអាត្មាថាយល់ឃើញវាខុសអាត្មាមិនដឹងថាតើសត្វនឹងវាប្រកែមែនឬមិនប្រកែអីមកមិនដឹងបានមកឃើញអញ្ចឹងមកដឹងថាតាយល់ឃើញខុសមច្ឆាទិដ្ឋិព្រះក៏លោកសំដែងអញ្ចឹងដែរមិនបានថាយល់ឃើញខុសញោមពិចារណាបន្តិចសិនអាសត្វដែលគ្នារស់នៅវេទនាចង់ងាប់ជាសត្វនេះវាមិនស្រួលទេអាណាចង់នៅជាសត្វហ្នឹងចង់មកមនុស្សនេះមែនទេអូប៉ាគ្នានឹងមិនតាន់រួចខ្លួនពីសត្វហ្នឹងផងក៏ថាគ្នានឹងមានបុណ្យអាគ្នារស់នៅជាតិរិឆាននឹងវេទនាយូរវេទនាហ្នឹងអាហ្នឹងកម្មវាច្រើនមិនមានបុណ្យទេតាន់ណាមែនទេអូមកពីគ្នាវាមានកម្មច្រើនហ្នឹងបាទមិនតាន់រួចពីអតិរិឆានហ្នឹងមកមនុស្សហ្នឹងហើយយើងទៅគិតតែគ្នាមានបុណ្យទៅសុំមើលញោមចាពុំត្រូវអីញោមណាអាគ្នាវេទនានៅជាតិរិឆានហ្នឹងមិនតាន់រួចពីតិរិឆានហ្នឹងផងក៏ខ្នាថាគ្នានឹងវាមានបុណ្យរស់បានវាយូរទៅវិញវាផ្ទុយទៅវិញញោមផ្ទុយហើយបើយើងយល់ក្នុងធម៌យើងពិចារណាទៅអគួរអាណិតគ្នាទៅវិញតើគ្នានឹងសាងកម្មអីបានត្រូវមករស់ជាតិរិឆានហ្នឹងយូរអង្វែងយ៉ាងនេះវាមិនតាន់រួចពីតិរិឆានមិនតាន់បានមកចាប់កំណើតកើតជាមនុស្សដូចយើងនេះយើងគួរសង្វេគគ្នាគួរអាណិតគ្នានោះវាទៅជាថ្វាយអង្គមសុំសេចក្តីសុខសត្វនឹងវាមានបុណ្យទៅវិញដោយផ្អើលគោលិតប្រហែលឆ្នាំនៅតកែវយើងវត្តហ្នឹងมันមានគោលិតមិនចឹងហាយាយយាយអូណាយាយយាយនៅស្មៃស្រួលហ្នឹងអីសាច់ជិះឡានឲ្យគោលិតហើយហ្នឹងហើយតៅមែនក៏ញ៉េគោលិតអាគ្នាហ្នឹងគ្នាវាមិនតាន់រួចពីតិរិឆានបើគ្នាប្រកែកចឹងគ្នាមិនមែនឲ្យគេដាក់កន្លោះដាក់វាយគ្នាផងឲ្យស៊ីឆ្មៅទេគ្នាមកហាំប៊ឺហ្គឺអីមែនទេយាយបើបកែចឹងអាណាគេឲ្យចាក់ច្រមុះអូសគ្នាវេទនាវាយផងទាត់ផងធាក់ផងដឹកផងណាតឹមផងជួផងរក់ផងទៅស្អីបើគ្នាបកែចឹងមិនឲ្យគេប្រើវេទនាចឹងទេយើងវាអត់បានគិតតែបន្តិចនៅបន្តិចបន្តិចសោះបើយើងអត់បានគិតពិចារណាបើទៅជាជឿអត់ហេតុអត់ផលណែជំងឺនៅក្នុងខ្លួននេះអាណាមកលិតនៅក្រៅនេះជាអូណាបើឈឺចកេះតសៃនៅក្នុងនោះឈឺកាពះកាពះនៅក្នុងហ្នឹងអាលិតមកក្រៅនេះមិនជាញោមណាណាហ្នឹងរឿងញាតញោមមួយយល់អត់បានពិចារណានឹងមកពីអីមកវាមិនសូវយកចិត្តទុកដាក់ស្រាប់លោកពយល់ដល់អញ្ចឹងទៅវាមិនសូវមានហេតុមានផលមិនសូវមានបញ្ញាណាដូចគ្រូខ្មែរអញ្ចឹងមកនិយាយរឿងគ្រូខ្មែរប៉ុណ្ណេះគ្រូខ្មែរដែរហើយដល់ពេលជិះឡានទៅណាទីហោតែឈឺចកេះឬក៏ទីហោតែឈឺស្អីមួយចុះទៅដល់គ្រូគេស្ដោះផែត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 សួរលោកគ្រូលោកគ្រូចេញទៅវិញតំណមតមអីខ្លះលោកគ្រូតំណមថាចេញទៅវិញតំណមតាមាត់នឹងបានហើយបើគេសួរថាម៉េចដែរមកកន្លែងលោកគ្រូហ្នឹងកុំប្រាប់គេថាវាអត់ស្រួលថាវាស្រួលខ្លួនទៅវាឆាប់បានជានឹងតំណមគេសួរថាម៉េចដែរស្រួលតទៅនឹងធូរអាឈឺមិនក៏ដោយដល់ឈឺហើយដល់គេប្រាប់ថាឲ្យតមអញ្ចឹងទៅដល់វិញទៅដល់ផ្ទះវិញដល់ពេលទៅដល់ផ្ទះណាគេសួរថាម៉េចហើយយាយចកេះហ្នឹងស្រួលណាស់អឺអញទៅគ្រូហ្នឹងផ្លុំតែមួយផែតដូចស្រួលស្រួលបាទឈឺចង់ងាប់តែឆ្កែហ្នឹងហើយស្រួលណាបាទស្រួលដល់អាហ្នឹងវាលឺសូរស្រួលវាជិះម៉ូតូទៅដែរហើយដល់គ្រូគេឲ្យតអញ្ចឹងមកអាពីរនោះអាទី3គេសួរទៀតមិនអីអ្នកទៅហ្នឹងមិនអីកាពះហ្នឹងលែងចុកហ្នឹងអូលែងហើយបាត់ឆឹងលែងចុកសុតបាទបកាច់បកិនយកឡើងហ្នឹងហើយដល់ហ្នឹងវាលឺសូរចឹងទៅទៀតអាហ្នឹងរឿងរបស់យើងណាប៉ុន្តែអញ្ចឹងវាមិនមែនមកមិនមែនថាមិនជឿមិនមានទេវាមានប៉ុន្តែបុគ្គលទាំងអស់ហ្នឹងដែលកាន់បានហ្នឹងញោមត្រូវចាំថាជាបុគ្គលដែលប្រាថ្នាតិចជាបុគ្គលដែលមានមេត្តាចិត្តមានករណាចិត្តមានសន្តោស័ក្តិសេចក្តីសន្តោសបើគ្រូណាវ៉ាប់ឡើងប្រកបតនឹកប្រមាណអានឹងសូវស្រួលទេគ្រូដែលកាន់អានឹងបានគឺគ្រូដែលប្រាថ្នាតិចគេឲ្យអីក៏យកគេឲ្យអីក៏ទទួលគេឲ្យប៉ុណ្ណាយកប៉ុណ្ណឹងអត់មានប្រកបអត់មានបជាហើយចំណាំមើលគ្រូនឹងតែមិនដែលសូវចេះមានតោសៈចិត្តខឹងក្រោតជាបចោកូនជាបចោចៅជាបចោប្រពន្ធជាបចោញាតខឹងក្រោតញាតមិត្តអីមិនសូវមានតោសៈចិត្តអីគ្រូនឹងក្រាន់បើហើយប្រកែល្អពីព្រោះមុនអាគមនឹងវាមានដូចសម័យអង្គមានអីហ្នឹងប្រកែណាស់មិនដំរីហ្នឹងទៅលើកដុំថ្មណាទាំងផ្ទាំងហ្នឹងដាក់បន្ទប់គ្នាបានទេសិតតែប្រើដោយអាគមផ្សំគ្នាទាំងអស់បានអាចលើកដុំថ្មទាំងផ្ទាំងហ្នឹងទៅបានណារាប់ពាន់រាប់ម៉ឺនគីឡូអ្នកមនុស្សឯណាទៅលើករួចណាតម្រៃឯណាទៅលើករួចបានទៅអូសចេញពីថ្លុកពីបឹងមកទេណាដល់ឲ្យលើកបន្ទប់ហ្នឹងមនុស្សទាំងអស់អ្នកប្រើមុនអាគមនឹងសំគ្នានឹងប្រវត្តិសាស្ត្រយើងមានមកប៉ុន្តែមនុស្សពីមុនវាខុសពីមនុស្សឥឡូវមែនទេ ណាអញ្ចឹងបានជាក្មេងៗវាថាចាស់ពីមុនវាមិនដូចចាស់ឥឡូវចាស់ថាក្មេងឥឡូវវាមិនដូចក្មេងពីមុនដល់ក្មេងថាវិញតែចាស់ឥឡូវវាមិនដូចចាស់ពីមុនវាខុសគ្នាអើបើចាស់យើងស្រុកស្រែមិនអីទេតែ60ចូលវត្តពីអ្នកយាយយាយហ្នឹងត្រុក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 ដុកកង់ដុកម៉ូតូយាយទៅវត្តទៅសុំសិលបើបើចាស់ស្រុកពេញញោម60 70ហើយនៅតែក្លឹបបាបៀបនទេមិនតាន់មានពេលមកសុំសិលដូចយើងនេះទេបើយើងអ្នកស្រែនេះក៏មិនមែនតាដុកយាយទៅវត្តទៅបានទៅសុំសិលអីដែរតាតានោះមកធ្លាប់ឃើញអញ្ចឹងបានជាឋានសួគ៌មានតែទេវទេពធិតាទេមិនសូវមានទេវបុត្រទេគាត់ដុកទៅវត្តមែនប៉ិនដុកម៉ូតូទៅដល់វត្តគាត់មិនមែនឡើងទៅលើសាលាណាយាយឡើងលើសាលាម្នាក់ឯងវិសងវិសងវិសងលើសាលាម្នាក់ឯងតានៅក្រោមនេះតុកមួយហ្នឹង2នាក់3 4នាក់គ្នាគាត់ហ្នឹងទឹកតានមួយប៉ែហ្នឹងមានបានឡើងទៅវិសងនៅលើសាលានោះណានិយាយដើមដូនជីនៅក្នុងវត្តនៅក្រោមហ្នឹងអាហ្នឹងរឿងប៉ិតណាញោមមិនបានឡើងទៅថ្វាយអង្គមព្រះព្រះអសង្ឃឯងដុកតែយាយទៅណាដុកតែយាយទៅបង្ហាញទៅខ្លួនណាវាមានបានស្អីអាហ្នឹងបើតើយើងសន្សំដោយខ្លួនយើងគុណតម្លៃនៃសេចក្តីល្អទាំងអស់គ្នាណាប៉ណ្ណឹងចោមិនវែងទេអាត្មាគេចាក់សោវត្តឡើយតែប៉ែមាត់ចាំជួបគ្នាថ្ងៃក្រោយទៅវាហត់ណាញោមបើតែមកពីកំពង់ចាមទៅទេសនៅកំពង់ចាមនោះថ្ងៃមិញនៅឯនោះឆ្ងាយទៅជិះវត្តមកវិញណាពាត់មកវិញមកមកជុំពេញហ្នឹងណាចឹងប៉ុណ្ណឹងណែចាំជួបគ្នាថ្ងៃក្រោយទៀតចោះសូមបានបនបានសិលតាមបនិស័យជ្រះថ្លារៀងរៀងខ្លួនទាំងអស់គ្នាសូមអនុមោទនា ព្រះភគវន្តកន្លងរយពាន់ឆ្នាំនេះនេះនៅតែសាវកព្រះឆ្នេមីទេសនាធម្មៀងអើយពីងរស់ក្រៃមិនគីសាវកអើយអង្គឯណាអើយគីព្រះកករណាទេថ្មីថ្មីបញ្ចប់អីវ៉ាំងសੰងខែខ្លីយើងខ្ញុំអើយប្រងស្រីស្ដាយណាស់ណាមិនតាន់អង្គចិត្តរងសាច់ធមចាំងខាត់អង្វរមិនហ៊ានថាឃើញនាយព្រះតីព្រះកាយករណាសូមសាធុកាងចប់ហើយយោសូមអនុមោទនា។